ចាសសូមជម្រាបសួរលោកវិជ្ជបណ្ឌិតថាតើជំងឺទឹកនោមផ្អែមជាប្រភេទជំងឺដោយម្តេចដែរជំងឺទឹកនោមផ្អែមគឺជាជំងឺប្រភេទមេតាបូលិកមានន័យថាជាជំងឺមួយបង្កឡើងដោយការលើសជាតិស្ករនៅក្នុងឈាមហើយជំងឺនេះមិនមែនជាជំងឺឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទេប៉ុន្តែវាបណ្ដាលមកពីការចុះខ្សោយនៃលំពេងរបស់មនុស្សក្នុងការផលិតអាំងស៊ីលីនជាហេតុធ្វើឲ្យมันមានការគ្រប់គ្រងជាតិស្ករនៅក្នុងឈាមបាន ហើយវានឹងធ្វើឲ្យកើតមានជំងឺឈាមផ្អែមដែលយើងហៅថាជំងឺទឹកនោមផ្អែមនេះឯងជំងឺទឹកនោមផ្អែមមានពីរប្រភេទគឺប្រភេទទី1ដែលកើតនៅលើវ័យក្មេងហើយនិងប្រភេទទី2ដែលកើតនៅលើមនុស្សដែលមានអវ័យចាស់ហើយដែលសម្បូរជាងគេបំផុតសម្រាប់ពិភពលោកយើងហើយនិងនៅប្រទេសយើងដែរតើជំងឺនេះបង្កឡើងដោយរបៀបណាដែរ អ្នកស្រាវជ្រាវបានរកឃើញថាមានកត្តាជាច្រើនដែលចូលរួមក្នុងការបង្កើតហើយមានជំងឺទឹកនោមផ្អែមនេះឡើងធ្វើឲ្យប៉ះទង្គិលមិនអាចដឹងថាមូលហេតុពិតប្រាកដជាអ្វីប៉ុន្តែគេបានស្រាវជ្រាវរកឃើញកត្តាដែលនាំជំរុញទៅឲ្យកើតជំងឺនេះបានកត្តាទាំងនោះគឺទី1ពាក់ព័ន្ធនឹងពូជមានន័យថាឪពុកម្ដាយដែលមានជំងឺទឹកនោមផ្អែមពេលដែលកូនចៅគាត់មកទៅថ្ងៃក្រោយទៅគឺនឹងងាយមានជំងឺទឹកនោមផ្អែមដែរ ទី2គឺការកើនឡើងនៃខ្លាញ់ក្បាលពោះមានន័យថារង្វង់ពោះរបស់មនុស្យើងនៅពេលដែលមានខ្លាញ់ច្រើនហើយរង្វង់ពោះនោះកាន់តែធំទៅគេសង្កេតឃើញថានេះជាកត្តាមួយដែលធ្វើឲ្យកើតមានជំងឺទឹកនោមផ្អែមដែរទី3គឺពាក់ព័ន្ធដល់ការងារប្រចាំថ្ងៃការធ្វើការងារការហាត់ប្រាណការបញ្ចេញកម្លាំងពលកម្មសុទ្ធតែមានប្រយោជន៍សម្រាប់ធ្វើឲ្យជាតិស្ករនៅក្នុងខ្លួនយើងចុះទាប ប៉ុន្តែសម្រាប់អ្នកដែលមិនមានបញ្ចេញពលកម្មសោះដូចជាធ្វើការក្នុងកាយឡាយការមិនធ្វើចលនាការនៅស្ងៀមច្រើនទាំងអស់នោះធ្វើឲ្យជាតិស្ករត្រូវបានប្រើប្រាស់សមស្របហើយក៏ធ្វើឲ្យជាកត្តាច្រើនសំខាន់មួយក្នុងការធ្វើឲ្យមានការជំងឺទឹកនោមផ្អែមកត្តាទី4គឺអាយុមានន័យថាជំងឺទឹកនោមផ្អែមនេះកើតឡើងទៅតាមវ័យគឺពីនៅពីក្មេងយ៉ាងអត់អីទេ ប៉ុន្តែចាប់ពីអាយុ30រឺក៏លើសហ្នឹងទៅអាយុកាន់តែច្រើនគឺយើងឃើញថាអត្រាជំងឺនេះកាន់តែច្រើនគឺដោយសារតែការចុះខ្សោយនៃក្រពេញលំពេងដូចដែលខ្ញុំបានជម្រាបពីដើមអញ្ចឹងការចុះខ្សោយនៃក្រពេញលំពេងនេះហើយដែលជាមូលហេតុធ្វើឲ្យការជំងឺទឹកនោមផ្អែមនេះដែរចុងក្រោយបំផុតគឺគេសង្កេតឃើញថាមានអ្នកកើតជំងឺទឹកនោមផ្អែមនៅពេលមានផ្ទៃពោះ ពីមុនក៏អត់អីសោះប៉ុន្តែនៅពេលដែលមានផ្ទៃពោះស្រាប់តែជំងឺទឹកនោមផ្អែមហ្នឹងកើតឡើងចំណុចនេះគឺសំខាន់គេកំពុងតែស្រាវជ្រាវដើម្បីរកវិធីទប់ស្កាត់ចា៎នាងខ្ញុំក៏សូមជម្រាបសួរលោកវិជ្ជបណ្ឌិតសំណួរមួយទៀតចង់ដឹងថាតើធ្វើយ៉ាងណាទៅយើងដឹងថានរណាម្នាក់កើតនូវជំងឺទឹកនោមផ្អែមបាទជំងឺទឹកនោមផ្អែមគឺជាទូទៅគ្មានរោគសញ្ញាអ្វីទាំងអស់នៅពេលដែលចាប់ផ្ដើមអញ្ចឹងហើយបានជាមនុស្ស
់ស្ងៀមហើយដោយសារតែគ្មានរោគសញ្ញាទាំងអស់នេះហើយធ្វើឲ្យអ្នកជំងឺច្រើនតែមកពេទ្យយឺតពេលគឺនៅពេលដែលគាត់ចូលដល់ដំណាក់កាលទី2ទី3ទៅហើយប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅពេលដែលជំងឺទឹកនោមផ្អែមពិតប្រាកដចូលមកដល់នោះគឺតែងតែមានរោគសញ្ញាមួយចំនួនដូចខាងក្រោមគឺដូចជាស្រេកទឹកច្រើនផឹកទឹកច្រើនហើយនោមច្រើនហើយឃ្លានខ្លាំងញ៉ាំបានច្រើនហើយការស្រកទម្ងន់ខុសប្រក្រតីក៏ធ្វើជាសញ្ញាមួយដែលយើងគិតទៅដល់ជំងឺទឹកនោមផ្អែមដែរការអស់កម្លាំងលហិតហៃការព្រិលភ្នែកស្វាំងភ្នែកចុះខ្សោយកម្លាំងទាំងអស់ហ្នឹងកើតឡើងធ្វើឲ្យយើងគិតទៅដល់ជំងឺទឹកនោមផ្អែមដែរចាចឹងនេះខ្ញុំក៏សូមជម្រាបសួរលោកវិជ្ជបណ្ឌិតនៅសំណួរមួយទៀតចង់ដឹងថាចំពោះអ្នកជំងឺទឹកនោមផ្អែមចាគាត់មានផលប៉ះពាល់អ្វីខ្លះទៅដល់សុខភាពបាទពិតជាមានការប៉ះពាល់យ៉ាងធំជំងឺទឹកនោមផ្អែមធ្វើឲ្យបាត់បង់ថវិកាក្នុងគ្រួសារយ៉ាងច្រើនហើយក៏ជាការប៉ះពាល់ដល់ថវិកាជាតិគឺចំណូលក្នុងការរកទទួលទានរបស់គាត់ថយចុះការបាត់បង់ប្រាក់ក្នុងការព្យាបាលជាប្រចាំថ្ងៃហើយកម្លាំងពលកម្មរបស់គាត់ក៏ចុះថយដែរដោយសារតែមានទឹកនោមផ្អែមធ្វើឲ្យគាត់ធ្វើការចុះខ្សោយជាងមុនការប៉ះពាល់ផ្នែកសរីរាង្គគឺមានច្រើនការប៉ះពាល់គឺមានតាំងពីក្បាលរហូតដល់ចុងជើងគឺដូចជានៅលើខួរក្បាលធ្វើឲ្យមានការថយចុះនៅការចងចាំការភ្លេចភ្លាំងនៅលើភ្នែកធ្វើឲ្យមានជំងឺកងិតភ្នែកបាយភ្នែកនៅលើតម្រងនោមធ្វើឲ្យមានការចុះខ្សោយតម្រងនោមឬក៏មានទឹកនោមប្រៃហើយនៅលើបេះដូងធ្វើឲ្យមានជំងឺស្ទះសរសៃឈាមក្នុងបេះដូង
ហើយឲ្យមានជំងឺលើសឈាមឡាចុះប្រសិនបើនៅពេលដែលមនុស្សយើងកើតមានជំងឺទឹកនោមផ្អែមនេះចាជំងឺនេះអាចងាយប្រឈមមុខនឹងជំងឺអ្វីខ្លះដែរលោកជាមិនដែរបាទដោយសារតែជំងឺទឹកនោមផ្អែមជាជំងឺមួយគេហៅមួយតាមបលិចគឺមានន័យថាជាប្រព័ន្ធមានក្នុងខ្លួនយើងទាំងអស់ហ្នឹងទទួលឥទ្ធិពលពីជំងឺនេះអញ្ចឹងការប៉ះពាល់គឺធ្វើឲ្យងាយនឹងកើតជំងឺបេះដូងគឺអាចធ្វើឲ្យមានកើតជំងឺគេហៅ តម្រងនោមធ្វើឲ្យមានទៅជាទឹកនោមប្រៃការទៅជាការចុះខ្សោយនៃតម្រងនោមហើយការជំងឺហើមជួនកាលនៅលើដៃជើងក៏អាចធ្វើឲ្យផុយសាច់ឬរលួយជើងរហូតដល់កាត់ជើងនៅលើភ្នែកអាចធ្វើឲ្យកាត់ពិការមិនអាចមើលឃើញហើយដោយសារតែជាទូទៅគឺសរីរាង្គកាយរបស់គាត់ចុះខ្សោយអញ្ចឹងគាត់ក៏អាចងាយនឹងឆ្លងរោគជាងអ្នកដទៃដែលមិនមានការជំងឺទឹកនោមផ្អែមនេះដែរ ចា៎នៅមានសំណួរចុងក្រោយមួយទៀតនឹងតើជំងឺទឹកនោមផ្អែមមានវិធីការពារនៅវិធីព្យាបាលដោយមិនដេកខ្លះដែរវិធីការពារមានខ្លះៗហើយដោយសារតែជំងឺទឹកនោមផ្អែមនេះគឺជាជំងឺរ៉ាំរ៉ៃអញ្ចឹងការការពារជំងឺនេះមានន័យថាត្រូវគិតព្យាបាលយូរអង្វែងអស់មួយជីវិតដែរតែទោះជាយ៉ាងណាក៏ដោយអ្នកជំងឺអាចចូលរួមក្នុងការព្យាបាលបានដោយការចូលរួមរបស់គាត់នេះមានតម្លៃសំខាន់ណាស់ ហើយនឹងការអនុវត្តតាមវិជ្ជាបញ្ជារបស់គ្រូពេទ្យទីមួយគឺគាត់ត្រូវកំណត់របបអាហារហូបចុករបស់គាត់នឹងឲ្យបានត្រឹមត្រូវកុំឲ្យលើសកុំឲ្យមានកាឡូរីច្រើនកុំឲ្យមានខ្លាញ់ច្រើនកុំឲ្យមានជាតិស្ករច្រើនហើយទីពីរគឺការហាត់ប្រាណឬក៏ធ្វើសកម្មភាពជាប្រចាំថ្ងៃដើម្បីធ្វើឲ្យជាតិស្ករក្នុងឈាមរបស់គាត់នឹងត្រូវបានឆេះអស់កុំឲ្យសល់នៅក្នុងឈាមទីបីគាត់ត្រូវព្យាយាមដើម្បីរក្សាទម្ងន់របស់គាត់នឹង ហើយនៅដដែលគឺកុំឲ្យឡើងរោគដូចខ្ញុំបានជម្រាបអញ្ចឹងថាការឡើងទម្ងន់ការឡើងក្បាលពោះវានឹងជាកត្តាមួយងាយទៅដល់ទឹកនោមផ្អែមហើយក៏ត្រូវកាត់បន្ថយ stress នៅក្នុងខ្លួនរបស់គាត់ដែរការព្យាបាលគឺត្រូវគោរពតាមវិធីព្យាបាលរបស់គ្រូពេទ្យដែលបានទៀងទាត់ជាដំណាក់ដំណាក់ហើយជំងឺនេះគឺជាការព្យាបាលរួមគ្នារវាងអ្នកជំងឺខ្លួនឯងផងហើយនិងគ្រូពេទ្យផង